ក្តីជាចំនងដៃមានស្ងួនពីស្រស់ឡាញ់នៃអូនជ្រាយដូចក្រមួនចិត្តទន់រំលាយស្នេហ៍បងគ្រប់មាត់អូនថាស្រឡាញ់បញ្ចាំក្រោយខ្នងចាំភៀបក្បត់ចុងខ្នងអូនសុំលាប់បងស្មងត្រង់រលាយតាមខ្យល់ស្ដាយពីស្រលាញ់អូនបានដឹកបំផ្លាញបងចាញ់គ្មាននៅសេសសល់ចាញ់ស្រីសំណល់មិនគួអូនប្រាបិចក៏តិញខ្វល់ផុតក្តីសង្ឃឹមលំងកងកងរំដោះម្ដងមកហើយយើងឃើញហើយពួកវាយឺតយ៉ាវណាស់ដូចជាស្រីស្រីពាក់កូនស្បែកជើងណែអេម៉ណេះមកយើងត្រៀមក្របសណ្ដែកដីសម្រាប់ពួកឯងយូរហើយពីប្រយុទ្ធបាទមួយជីវិតនេះយើងមិនដាច់ជើងក្បាលវិលមុខទេហេតុនេះបានជាពេលនេះយើងវិលមុខខ្លាំងម្ល៉េះលោកម្ចាស់មកពីក្តៅខ្លួនពេកឥឡូវខ្ញុំរៀបចំឆ្នាំតាជាជូនលោកម្ចាស់អាពុះវែងលងអ៊ូជឺនេះទោះជាស្លាប់ក៏គេតាមយកជីវិតកូនប្រុសយើងទៅជាមួយដែរពិតជាស្ដាយលោកប្អូននីវណាស់លោកម្ចាស់សូមគិតឲ្យបាត់វែងឆ្ងាយបន្តិចច្រកខាងត្បូងយ៉ាងមិនទៅហើយអើហៅស៊ឺរីកាមកថាកងទ័ពរំដោះគិតតែពីផ្លោកចូលប៉ុន្តែពួកគេឡើងមកលើកមិនរួចកំភ្លើងធំគង់តអស់ក្របទីនៅពេលដល់អស់ក្របហើយពួកវាប្រកាសជាចាក់ចេញពីទីនេះបាទមកនេះមកធ្វើអីហ្នឹងបាត់ភ្នែកសិនទៅចង់ធ្វើអីហ្នឹងបាត់ភ្នែកកុំអាចបាត់ភ្នែកសោះមកនេះលើកជើងអីឡើងនេះបើភ្នែកចោះរីករាយថ្ងៃបុណ្យកំណើតនាងអាយុ24ខ្ញុំក៏រៀបចំធូបកាម24តែដូចជាអន់ពេកអាក្រក់មើលណាស់អត់ទេស្អាតណាស់ពិតជាស្អាតខ្លាំងណាស់បាត់ភ្នែកទៀតទៅបាត់ភ្នែកទៀតនៅមានអីទៀតកាដូមិនគប់កំណាត់មានកាដូគប់កំណាត់ចា
គឺរបបានពីណាមកហ្នឹងនាងដឹងទេរបស់នេះគឺនាំចូលពីបរទេសគឺជាអាវដែលបៃជីងហើយនឹងសៀងហៃនិយមបំផុតមិនហៅបៃជីងទេហៅបៃភីងអូមែនហើយមែនហើយបៃជីងគឺពួកគេពួកយើងហៅបៃភីងតាមែនទេពាក់លុំមើលទៅចូលមកចាំមិនដែរពិតជាពិតជាស្អាតពេកហើយដូចដូចស្អីដូចជាកូនកំមុំទីក្រុងណាអញ្ចឹងខ្ញុំធ្វើជាកូនកំមុំរបស់បងចាំមិនដែរពិតជាប្រសើរណាស់ខ្ញុំសុខចិត្តល្ងងល្ងងមែនតើគាត់តែអញ្ចឹងនោះជាអ្វីនេះដូចជាម៉ាស៊ីនទូរលេខអ្នកយកការហេតុអីបានជាមានរបស់បែបនេះនេះជាស្អីប្រាប់ខ្ញុំមកអោះអ្នកយកការមានកូនស្រីម្នាក់គេរៀននៅឆាងទ័រថ្ងៃនោះគេថាលោកគ្រូរបស់គេផ្ញើទុកនៅក្នុងផ្ទះរបស់នាងក្រោយមកលោកគ្រូនោះក៏ទៅតៃវ៉ាន់ការពិតគឺអញ្ចឹងទេហេតុនេះហើយនៅជនបទក៏មានរបស់បែបនេះដែរណានេះជាស្អីនេះគេហៅថាម៉ាស៊ីនមកចាំងយកមកធ្វើអីយកមកធ្វើអីទៅតាមខ្ញុំមកហាមានមនុស្សគឺភាពយន្តភាពយន្តអ្នកទាំងនោះនៅក្នុងនេះមែនទេប៉ុន្តែគ្រាន់តែជាសមាមិនអាចចេញពីក្នុងបានទេណាខ្ញុំស្មានថាខ្មោចបងប៉ែអង្គុយតើអង្គុយតើមិនបាច់ដាក់ស្លុតទេនេះហើយជាខ្សែភាពយន្តក្នុងទីក្រុងគេចូលចិត្តមើលកូនខ្លាំងណាស់បងដឹងទេដូចជាមិនរស់ពួកគេលាក់នៅក្នុងនេះឯងនេះហើយគឺជាហ្វីលសម្រាប់អញ្ចាំងកុនទំហំរបស់វាគឺ16មីលីម៉ែត្រប្រាក់ដៃកវីនៅរវៃផលិតនៅអាឡម៉ង់ផលិតនៅអាឡម៉ង់ខ្ញុំស្គាល់មើលចោះកំភ្លើងដែលពួកគេផលិតជិតជិតអាឡម៉ង់មិនត្រឹមតែផលិតអាវុធល្អម៉ាស៊ីនល្អគ្រឿងអេឡិចត្រូនិកក៏ផលិតបានល្អដែរឲ្យតែនាងសប្បាយចិត្តខ្ញុំក៏សប្បាយដែរអរគុណកដររបស់បង
ឡមើឡមើណាឡមើឡមើណាលោកនាយយ៉ាងម៉េចទៅហើយក្រុមបៃសម្រុបបិជាពីក្រុមទៅយកការត្រឡប់មកវិញមួយក្រុមប៉ុន្តែមិនទាន់ឃើញច្រកចូលនៅឡើយនៅសល់មួយក្រុមទៀតនៅណាមិនឃើញចេញមកហើយក៏មិនលឺសូរកំភ្លើងប្រហែលជាមកវិញផ្លូវទីដឹកហើយនេះបានជាអញ្ចឹងក្រុមមួយមួយបានទទួលត្រីវិស័យហើយអ៊ីនទើហើយនេះបានជាមកវិញផ្លូវមិនចេះរកផ្លូវត្រឡប់មកវិញតាមតែពួកគេរីកាពួកគេធ្វើដំណើរចូលក្នុងព្រៃមិនបាប់5យោជត្រីវិស័យក៏ប្រតិកម្មនៅស្គីមបើមិនចឹងទេវិលចុះវិលឡើងតាមការស្មានច្រកទីនោះប្រកាសជាមានជាដែកនិងលោហៈធាតុផ្សេងផ្សេងថ្នាក់លើកំពុងតែរងចាំទទួលដំណឹងពីយើងពួកយើងមិនដាច់ជួបបញ្ហាបែបនេះទេប្រហែលជាបានជួបខ្មោចទេដឹងកាយមានអីល្អមើលអត់ទេខ្ញុំកំពុងតែរងចាំមើលអាចកាយអាចកាយមិត្តរួមថ្នាក់ខ្ញុំនៅហុងកុងនិយាយថាពេលដែលមានអាចផ្កាយធ្លាក់មកដល់បងសួងទៅសាក់សិតណាពិតមែនពេលដែលយើងឃើញអាចផ្កាយសាក់បន្តិចទៅមើលចាពួកយើងចាំទៅមើលចាហាបងប៉ាមើលណោមើលណោអាចផ្កាយបងសួងបងសួងបងសួងចាប់បងសួងទៅអលិឡាបងសួងទៅបងសួងទៅបាទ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 ខ្ញុំដឹងហើយបាទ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 អ่ะយ៉ាមិញលោកនេះត្រូវមកថ្នាក់លើឥឡូវនេះកំពុងតែមិនសប្បាយចិត្តខ្លាំងណាស់លីវិថងបានខ្លាកំណាច់ដូចជាឯខ្លាញ់ទៅជាឆ្មាឈឺហើយមែនទេមកនេះមកលោកនេះពីសានទៅកំងក្តៅក្នុងខ្លួនពេកអ្នកណាក្តៅក្នុងខ្លួនខ្ញុំឮថាលោកនេះត្រូវថ្នាក់លើបន្ទោសមែនទេអ្នកណានិយាយប្រេះផ្ដាស់យ៉ាងនេះប្រយ័ត្នយើងពីនេះឈរហៅថ្ងៃឥឡូវនេះអ្វីដែលយើងត្រូវការមិនមែនបំផាត់ក្រៅទេគឺយើងត្រូវការថែមភ្លើងធ្វើយ៉ាងណាឲ្យទឹកនៅលើភ្នំអ៊ូឡុងពុះរួចហើយយកក្បាលជូកទៅស្ងោរលោកដំស្នីអូលោកច្បាយស្រុកយើងបានអភិវនីយឲ្យប្រធានកសិករទាំងអស់ដែលនៅជុំវិញទីនេះមកជួយលោកណាលោកច្បាយស្រុកជាទីគោរពនៅក្នុងមូលដ្ឋានពេលដែលដកដំណាក់ការសំខាន់តែងតែមានពលលោកជាអ្នកជួយលោកច្បាយស្រុកខ្ញុំសូមជួបមកអធិបញ្ជាការអរគុណលោកហើយមិនអីទេមិនអីទេលោកច្បាយស្រុកសួស្តីសួស្តីលោកឧថងពួកយើងទៅអញ្ជើញលោកប្រធានក្រុមកសិករដើម្បីបញ្យលដល់ពួកយើងទាំងអស់គ្នាណាបាទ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 សូមអញ្ជើញសូមអញ្ជើញអើគួយទៅគួយទៅលោកដប់ស្តីអ្នកដែលអញ្ជើញមកដល់នោះសុទ្ធតែជាភូមិស្រុកដែលកែប្រែដីធ្លីរួចរាល់ហើយព្រមទាំងជាប្រធានសមាគមកសិករក្នុងមូលដ្ឋានបងប្អូនយកចិត្តទុកដាក់ក្នុងការបោសសម្អាតចោលព្រៃខ្លាំងណាស់ត្រូវការអីនិយាយមកចោះបាទអស់លោកទាំងអស់គ្នាយើងដូចជាគ្រួសារតែមួយខ្ញុំមិនចង់និយាយអ្វីវែងឆ្ងាយទេកងពលធំទាំង3និងកងកំភ្លើងធំ1វាយច្រកខាងត្បូងពីថ្ងៃទៅហើយប៉ុន្តែគ្មានការរីកចម្រើនថ្ងៃនេះខ្ញុំអញ្ជើញអ្នកទាំងអស់គ្នាមកផ្តល់យោបល់ចង់ដឹងថាតើមានមធ្យោបាយណាល្អ
ដែលអាចជួយដល់ពួកយើងដើម្បីវាយទម្លុះច្រកខាងត្បូងឡើងទៅលើភ្នំអូឡុងបាក់អូទីហោតាមេច្រកណាប់សេដើម្បីវាយឡើងទៅលើភ្នំអូឡុងទីលោកអដាមសនីឡើងទៅលើភ្នំអូឡុងមានពាក្យមួយតែងតែនិយាយថាភ្នំអូឡុងភ្នំអូឡុងច្រកតូចដូចជាដងរែកម្ខាងច្រកខាងត្បូងម្ខាងទៀតជាប់នឹងកំពូលភ្នំឡើងដល់កំពូលភ្នំលោកដៃប៉ះមេឃតាំងពីយូរលងមកហើយភ្នំអូឡុងគឺមានតែច្រកតូចមួយដែលឡើងទៅលើភ្នំបាទភ្នំអូឡុងធំដល់ម្លឹងមានតែច្រកមួយដែលអាចឡើងទៅលើភ្នំបានបើអញ្ចឹងអ្នកដែលឡើងទៅលើភ្នំកាច់ឆ្នាំឬមួយក៏អ្នកបបាញ់ពួកគេមានដឹងផ្លូវណាផ្សេងទៀតដែលអ្នកដតេញមិនដឹងទេអឺខ្ញុំធ្លាប់លឺគ្រួសារចៅព្រៃដែលដកដកពួកយើងធ្លាប់និយាយដែរស្រីស្រីយកខោអាវសម្រាប់ឲ្យទៅប្តីពួកគេសម្រាប់ផ្លាស់រដូវមានទាំងអំបិលសាច់ប្រឡាក់ជាដើមនៅផ្លូវរទេះមួយហេផ្លូវរទេះមិនអាចទេផ្លូវរទេះហើយនឹងព្រំអ៊ូឡុងគឺជាកូនអាពីខុសគ្នាលោកច្បាយស្រុកខ្ញុំអំពីហើយហេមិនក៏ថ្មើរនេះទៅតែមកវិញក៏ព្រឹកគឺអញ្ចេះទេខ្ញុំចេញពីផ្ទះតាំងពីព្រលឹមប៉ុន្តែដល់កាត់ភូមិមួយឮសូររឿងចម្លែកកើតឡើងខ្ញុំចេះតែឆ្ងល់ហើយក៏ជ្រាបពេលនាំសម័យខ្លួនមកតែម្ដងណាអីនិយាយទៅបាទខ្ញុំជាគ្រូពេទ្យចិត្តលាត់ដតាមភូមិខ្ញុំមានកូនស្រីម្នាក់រៀននៅឆាងតើកាលពីយប់មិញមានមនុស្ស2នាក់ចុះពីលើភ្នំអ៊ូឡុងមកផ្ទះរបស់ខ្ញុំដើម្បីទិញអីវ៉ាន់យកឡើងទៅលើភ្នំអ៊ូឡុងមិនក៏ដឹងថាគេមកពីភ្នំអ៊ូឡុងអោះកាលពីមុនខ្ញុំក៏ធ្លាប់ធ្វើជាអ្នកយកការឲ្យពួកគេដែរក៏ប៉ុន្តែក្រោយពេលដែលរំដោះហើយខ្ញុំមិនដែលបានធ្វើអ្វីឲ្យពួកគេទេខ្ញុំសុំសបត់ណាណាលោកថាពួកចៅព្រៃមកទិញអីវ៉ាន់ពីលោកតើពួកគេមកទិញអ្វីខ្លះទៅអាពីរអ្នកនោះមានកំភ្លើងខ្ញុំស្មានថាពួកគេមកប្លន់ខ្ញុំនឹងប្រពន្ធរបស់ខ្ញុំមានការផិតភ័យខ្ញុំយកអ្វីអ្វីនៅក្នុងផ្ទះឲ្យពួកគេប៉ុន្តែពួកគេមិនយកទេគេយកតែពលអាជីមួយពលអាជីគឺជាស្អីទៅនោះគឺកោសេខ្ញុំគេយកពីសាលាមកពលអាជីជាភាសារុស្ស៊ីមានន័យថារ៉ូបឥឡូវទាំងបេជីងនិងសៀងហៃមានការពេញនិយមណាស់នៅក្រៅពីដែលពួកគេទៅផុតខ្ញុំដូចជាមានការផិតភ័យរុស្ស៊ីជាមួយនឹងពួកចៅបានន័យថាខុបខិតជាមួយនឹងពួកចៅអូត្រឹមហើយប្រាក់គាត់ខ្ញុំយកមកដែរសូមលោកពិនិត្យមើលអូមានមួយដើមដូចជាសម្ពុតមួយពិតជាដៃទូលីមែនពួកគេអញជួយលោកគីងទៅវិញចុះបាទសូមជួយគេយកមាសមកដើមយកមកបិទមាត់ដើម្បីលាក់ការតែមិនស្មានថាគាត់ភ័យដល់ម្លឹងសោះលោកប្រធានទីងលោកប្រធានទីងអើគូជឿគាត់គឺជំនាញវិជាការកងតបរំដោះណាខ្ញុំមិនត្រូវការជួបលោកមេតបខ្ញុំចង់ជួបលោកមេតបលីវអូម្នាក់នេះគឺលោកមេតបលីវសុស្ដីខ្ញុំគឺលីវិថាងអន្ត្រីឲ្យខ្ញុំយកកន្ទុយបារីនេះប្រគល់ជូនលោកអូសូមអរគុណលោកលោកជាវៃស្រុកតាមការពិតរឿងនេះគឺវិញ្ញាណហើយម្យ៉ាងទៀតអូអ៊ីថាងលោកមកហើយអ៊ីថាងអន្ត្រីបាននេះថាម៉េចអូការពិតគឺអញ្ចេះទេអន្ត្រីគឺជាសញ្ញារបស់ហើយសាននៅទីបំផុតពួកយើងមានដំណឹងពីគាត់ហើយលោកបើកមើលមើលបាទផ្លូវរទេះចម្ងាយ40យោជន៍ផ្លូវបំបែកដោយវិមានជើងអាចបាញ់កំភ្លើងបង្កប់ក៏ច្រើនធ្វើដំណើរពោពេញទៅដោយគ្រោះថ្នាក់នៅខាងក្រៅភ្នំអ៊ូឡុងមានខ្សែយល់មួយ
បរទេសមានភ្លើងបរទេសមានភ្លើងចាប់ហើយពួកឯងកំពុងធ្វើអីហ្នឹងសពលេខាពួកខ្ញុំកំពុងតែមើលកុនថ្ងៃមិញឲ្យមើលរួចហាញ់តើមកពីតំណែងពេកអត់មានការងារធ្វើចាំមិនហ្នឹងប្រហែលជាអគុយអស់ភ្លើងហើយឈប់បញ្ចាំងទៀតតើតើបានទេអគុយសម្រាប់ត្រៀមនៅឯណាអគុយសម្រាប់ត្រៀមគឺប្រើនៅក្នុងនេះហើយអគុយប្រើអស់ហើយបានស្អីយកមកតាក់តងជាមួយតៃវ៉ាន់សុំជម្រាបអ្នកនាងរឿងទាំងនេះកុំឲ្យពួកគេដឹងពួកចៅព្រៃទាំងនេះប្រហែលជារស់រឿងពួកជាមិនខានរឿងនេះដាច់ខាតកុំប្រាប់អ្នកណាឲ្យសោះបើមិនចឹងពួកឯងត្រូវមានទោសតាមច្បាប់យោធាស្ដាប់បានទេចាចុះចុះហេថ្ងៃរះហើយចាប់ក្រោលឡើងមកហេឆាប់ក្រោលឡើងក្រោលឡើងសាច់ជ្រូកមកហើយសាច់ជ្រូកមកហើយអីសាច់ជ្រូកឯនៅឯណាខ្នោះនេះឯងនៅមើលខ្ញុំត្រីការឈប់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 មិនក៏គេឈប់រត់ទេធ្វើអីហ្នឹងហេតុអីបានចាំមកទីនេះហេតុអីមិនឃើញពួកវាចេញមករួមសាននេះពីលើនៅពេលដែលខ្យល់បក់ក្លិនឈ្ងុយរបស់វានឹងចេះកាន់តែខ្លាំងអូយឈួយអាឲ្យមនុស្សទៅពិនិត្យមើលសង្ឃឹមថាចាត់ការបានសាច់ម្ដងដែរអេប្រកបជាសាច់ជ្រូកដុំហើយមកហើយទាំងអស់6នាក់ជិតដល់ហើយអ្នកខាងក្រោយបាយធ្វើអីហ្នឹងអោះសួស្ដីពួកខ្ញុំគឺជាអ្នករស់ស៊ីបន្តិចបន្តួចសំទោសតាអ្នកទាំងអស់គ្នាជាណាទៅក្រុមយាមល្បាតនេះនេះនៅក្នុងអតីតនេះមានស្អីខ្លះទៅអោះគឺសុទ្ធតែជាកណាទេចុះហេតុបានជាឈប់អោះខ្ញុំក៏ចង់ទៅដែរប៉ុន្តែលើឋានអតីតនេះមានចောင်းប្រៃច្រើនខ្ញុំខ្លាចមានគ្រោះថ្នាក់ខ្ញុំក៏រងចាំអ្នកក្រោយដើម្បីបានធ្វើដំណើរទៅជាមួយគ្នាហេនៅខាងក្រោយមានរទេះទៀតហ៎ប្រហែលទៅគឺ3ទៀតសុទ្ធតែជាកណាត់បរទេសពួកយើងបាននិយាយគ្នាថាជួបជុំគ្នានៅទីនេះប៉ុន្តែបើនឹងធ្វើមូលហេតុអីបានជាមិនតង់ធ្វើពួកគេមកដល់ហើយហើយឡងងណាស់ពួកឯងមិនដឹងថាយើងជានរណាទេ
ក្រែងពូលោះជាក្រុមយានល្បាតមែនទេពួកយើងជាកូនចៅរបស់លោកម្ចាស់ប៉ាននៅព្រំអ៊ូឡុងបងប្អូនយើងចាត់ការទៅអាម៉ាម៉ាចាត់ការចាត់ការបើកយកអស់ពួកយើងគឺជាកងតបរំដោះពួកគាត់បាទនាំពួកគេទៅសួរចម្លើយរៀងៗខ្លួនបាទទៅទៅទៅបាទបាទទៅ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 បាច់ភ្លើងអ្វីទៅកែសម្រួលដីធ្លីអោះកែសម្រួលដីធ្លីគឺយកដីដែលជន់ខលខូចដំណាំពីអ្នកទាំងអស់គ្នាទៅចែកជូនដល់កសិករនៅក្នុងគូសាននីមួយនីមួយយ៉ាងតិចណាស់ក៏ម្នាក់10ម៉ោងដែរណែគ្រួសារខ្ញុំមានទេប្រហែលជាមិនទាន់មានដោយសារតែឯងបម្រើធានតាប៉ាំងគូសារឯងគឺជាគូសារចៅដូច្នេះហើយបានជាមិនអាចទទួលបានប៉ុន្តែផ្ទុយទៅវិញបើសិនជាឯងសុកចិត្តកែខ្លួនហើយជួយដល់កងតបរំដោះដើម្បីបណ្ដឹងពួកចៅព្រៃនោះមិនត្រឹមតែទទួលបានដីទេថែមទាំងទទួលបានផ្ទះទៀតលោកមិនតបពិតជាអញ្ចឹងបែទេគឺជាការពិតបាយមិនជឿទេឲ្យសួរលោកមិនតបធំចុះលោកនាយលោកមិនតបលាវពួកគេសារភាពហើយគេសុកចិត្តនាំផ្លូវដើម្បីឆ្លងកាត់ផ្លូវរទេះពិតជាប្រសាណាអាយឃើញទេដៃគូរបស់ឯងគេមានការយល់ដឹងជាងឯងបាច់ភ្លើងបើសិនជាថ្ងៃក្រោយពួកគេមានស្នាដៃឯងប្រកាសជាស្ដាយក្រោយហើយអ្នកលោកបិទបខ្ញុំសុកចិត្តជួយអ្នកទាំងអស់គ្នាឆ្លងកាត់ផ្លូវរទេះនៅទីនេះគ្មានអ្នកណាស្គាល់ច្បាស់ជាខ្ញុំទេល្អបើអញ្ចឹងយើងរងចាំមើលស្នាដៃរបស់ឯងចាំសិនពូកិននៅលើរទេះជាណាអោះភ្ញៀវរបស់លោកម្ចាស់តែខាងលើអត់មានប្រាប់ថាមានភ្ញៀវមកទេលេខ1បងប្អូនទទួលយកទៅនាំគ្នាជួបអីទៅអាតែចាស់ទៅចាស់ទៅចាស់ចាស់ចាស់លោកមិនតបលាវខាងមុខគឺប៉ុស្តិ៍ចុងក្រោយអ្នកដែលប្រចាំការគឺមេក្រុមរបស់យើងអាជប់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 នាំគ្នាចុះមកមកពីណាលោកបងពួកយើងសុទ្ធតែជាភ្ញៀវចាស់ដែលមកពីអ៊ីណានតើណាវិញអឺលោកមេក្រុមឯងក៏និយាយច្រើនឯងធ្វើស្អីនឹងខ្ញុំហ៎ខ្ញុំគឺរកស៊ីកាត់ករកស៊ីកាត់ករអីទៅរកស៊ីអីឆ្លើយមកអឺពាក្យមួយនិយាយថារកស៊ីកាត់ករធ្វើបានតារ៉ូស៊ីខាត់ធ្វើមិនបានពួកយើងគឺជាអ្នករ៉ូស៊ីអាវុធនៅក្នុងរទេះមានអីខ្លះអូសុទ្ធតែជាក្របដែលលោកម្ចាស់ប៉ាងទិញលោកម្ចាស់ប៉ាងយើងត្រូវការឆែកឆេរបងប្អូនឡើងអេជប់សិលបងមិនអាចបើកបានទេអាវុធនេះគឺបាត់ចិត្តមានតែលោកម្ចាស់ប៉ាងទិញអាចបើកមើលបានបើសិនជាលបងធ្វើឲ្យខុសច្បាប់ទម្លាប់នោះ
ថ្ងៃក្រោយខ្ញុំរស់ស៊ីជាមួយអ្នកសៀងស៊ីយ៉ាងមិនកើតទៅណែនៅក្នុងពិភពគុណក៏មានច្បាប់របស់ពិភពគុណដែរអូបាទលបងខ្ញុំយល់ហើយពូគួយបាទមកនេះលោកតាកែអាយ៉ាលបងធន់ណាស់ណាណែណែបានហើយទៅចុះនាំគ្នាទៅចុះបងប្អូនយើងចេញដំណើរអត់ទៅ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 យើងទៅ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 ឡើងឡើងទៅចុះអែវលោកមិនតបលាវហ៎ខាងមុខគេហៅថាផ្លូវរទេសណៃពីទីនេះទៅដល់កំពង់ផែនៅសល់ចម្ងាយប្រមាណទៀតទៅខាងមុខចម្ងាយមិនបាន20យោជន៍ទេពួកគួយប្រាប់បងប្អូនយើងអត់ទេអាវុធបាទលោកមិនតបលាវពេលចាប់ការងារភ្នំអូឡុងខ្ញុំអាចត្រឡប់ទៅផ្ទះវិញបានមែនទេអោះប្រហើយពួកគិនលើនេះអាចមានស្នាដៃក្នុងការបោះសម្អាតពួកចោលពេលដែលត្រឡប់ទៅវិញមិនត្រឹមតែបានដីសារចម្ការព្រមទាំងផ្ទះទេท่านทั้งใจกูจะทำสายเตี้ยป่ะตายยังตายตายตายសិវៃសិវសិវៃសិវសិយហយឈ្ងុយណាអ្នកណាសិវៃសិវនៅខាងក្រៅខ្ញុំឆ្លើយហៅពួកឯងមិនបានចំពោះឯងមិនឆ្លើយគ្មានណាទេមានតែគេម្នាក់ឯងតែមកទីកន្លែងនេះធ្វើអីអោះគឺព្រៀបនាំសារបានឲ្យដំណឹងមកថាកងតបរបស់ឆ្លងកាត់ផ្លូវរទេសរួចហើយអូពួកគេមានគ្នាប្រមាណនេះខ្ញុំមិនដឹងទេខ្ញុំមកគឺដើម្បីផ្ដល់ដំណឹងណាបានមកតាមយើងមកទៅឲ្យចូលឡើងទៅដុតខ្ទមនេះចោលទៅទៅជម្រាបលោកម្ចាស់ប៉ាភ្លាមបាទមកឆាប់ឡើងទៅអាយសាយសៃយើងរុកចាំថ្ងៃនេះយូរហើយតើនៅសល់ប្រមាណគ្រាប់ដែរជាង100គ្រាប់ចុះឯវិញ5គ្រាប់5គ្រាប់ឯងអាចធ្វើឲ្យកើតប៉ុន្តែនៅទីនេះសល់ជាង200គ្រាប់តើឯងត្រូវការចាយខ្លះទេមិនបាច់ទេ
ខ្ញុំបាញ់មួយក្របគឺម្នាក់100ក្របគ្រប់គ្រាន់ហើយក្របរបស់ឯងសម្រាប់បាញ់មន្ត្រីចោះណាជប់សិនក្បូនឬសីតនបានប្រហែលជាឆ្លងទៅត្រូវខាងនោះហើយចម្លែកណាស់ហេតុអីបានជាដុតទាំងខ្ទមនេះចោលកន្លងមកពួកវាស្រាក់នៅទីនេះពួកគេរត់ខ្ទមចឹងពីបោះពួកគេប្រកាសចិត្តដឹងរឿងរបស់យើងហើយដូចជាមានមនុស្សលោកមិនតបពួកយើងមានឃើញមនុស្សនៅខាងនោះទេពីទីនេះទៅខាងនោះប្រហែលជា300ម៉ែត្រម្នាក់នេះពិតជាបាញ់ត្រង់ម៉ែត្រត្រូវហើយលើកនេះពួកយើងបានជប់នឹងជើងឯងហើយណែតោះគ្នាចាំស្ដាប់ខ្ញុំនៅទីនេះសេណាសេលៀងសេជីពួកអាចទៅខាងលើពិនិត្យមើលហ្វូគុយធានីងហ្វូកាពួកអាចនាំគ្នាចុះទៅខាងក្រោមហើយពិនិត្យមើលច្បាស់តើពួកវាមានគ្នាប្រមាណនេះហើយភូមិសាស្ត្រនទីនោះអាចឆောင်းទៅបានទេបាទបាទតែយើងទៅលោកមិនតបខ្ញុំធ្វើអីនឹងឆាប់ទៅអំបាយទៅហ្វូកិនមានអាភពទេមានមកតាមខ្ញុំមកឯងមកខ្ញុំធ្វើអីនេះនាងជាមនុស្សស្រីឃើញទេគេនៅខាងមុខជាកន្លែងដែលស៊ឺវៃនិងប្រពន្ធគេស្នាក់នៅប្រពន្ធហ៎ប្រពន្ធស៊ឺវៃគេស៊ឺវៃដែលការពារកំពុងចម្លងជើងឯកបាញ់កំភ្លើងមែនទេមែនហើយតាមខ្ញុំទៅលឿនឡើយអូបាទឆាប់ឡើងទៅបាទលោកមិនធំលោកមិនធំយ៉ាងមិនដែរខ្ញុំទៅមើលនៅខាងមុខរួចហើយទឹកហូរខ្លាំងណាស់ហើយជុំវិញទីនោះសត្វតាជាចំណោតភ្នំពួកយើងមិនអាចឆ្លងទៅបានទេអត់ហើយបាទហ្វូកិនសឺវ៉ៃត្រូវពួកអីចាក់ទៅអីយ៉ាពួកសាហាវណាស់ហាពីបោះហើយគិតយ៉ាងម៉េចទៅហើយនេះហើយបានជាយើងមកទទួលនាងណាគេជាអ្នកណាតែដាស់ទីនោះកុំតែដឹងទេតែចុះអ៊ីឌីឌីចុះហេហេណ៎ណ៎ឯណ៎មិនតបលាវយើងមានការចង់ជួបគាត់អោះហ្វូគុយទៅទទួលលោកមិនតបបាត់ទៅហើយជាងនាំប្រពន្ធរបស់ស៊ឺវៃមកដល់ទីនេះហើយឯណាស៊ូហ្វៃឯណាប្តីខ្ញុំស៊ូហ្វៃអ្នកបងកុំអារម្មណ៍ស៊ឺវៃអត់មានពោះចាក់ទេហើយនេះបានជាប្រាប់ខ្ញុំថាស៊ឺហ្វៃត្រូវពោះចាក់ស្លាប់ឲ្យបានពោះខ្ញុំជាកងតបរំដោះពោះខ្ញុំត្រូវការឆ្លងដតែប្តីបងមិនឲ្យឆ្លងអញ្ចឹងហើយបានជាខ្ញុំហៅបងមកទីនេះពួកឯងពួកឯងស្អីប្តីញៀនជាចៅ
ៀតណាស់ទេអ្នកទាំងអស់គ្នាចង់ខ្ញុំធ្វើយ៉ាងណាចង់ឲ្យនាងប្រាប់ប្តីនាងថាទី1កុំលក់ជីវិតឲ្យទៅធានតាប៉ាងហើយនឹងខ្លារខិនទី2ឲ្យពួកយើងឆ្លងដោះឲ្យព្រមទាំងឲ្យគេសម្រាប់ទៅដល់ពួកយើងទៀតស្ដាប់បានទេប្តីខ្ញុំរឹងរូសណាស់គេមិនស្ដាប់ខ្ញុំទេខ្ញុំមិនហ៊ានទេនាងសុខចិត្តឲ្យខ្ញុំអញគេចោលមែនទេអទេទេខ្ញុំសុំអំបោះកុំសម្រាប់ប្តីខ្ញុំអីខ្ញុំសុំអំបោះណាមិនសម្រាប់ក៏បានប៉ុន្តែត្រូវប្រាប់គេដឹងជាមុនឲ្យឆាប់ឡើងទៅទៅបើស្រីឲ្យបិស័យទេចឹងទុកឲ្យយើងស្រីចុះសុវ័យប៉ះពាល់ឯងនៅក្នុងដៃរបស់យើងហើយឆាប់ចេញមិនសារភាពភ្លាមមកបើមិនចឹងទេប្រយ័ត្នហ៊ឺស្ដាប់មែនអពុរអាយបើច្បាស់ទៅមើលគេជាប្រពន្ធរបស់ឯងបែបទេបើពួកវាហ៊ានប៉ះពាល់ប្រពន្ធខ្ញុំតែបន្តិចខ្ញុំមិនឲ្យពួកវារស់ទេកុំបារម្ភអីពួកយើងទាំងពីរអ្នកបាញ់ត្រង់យ៉ាងនេះពួកគេគ្មានសង្ឃឹមរស់ទេពួកវាប្រកាសជាចាប់ប្រពន្ធខ្ញុំឆ្លងដោះក្របកំភ្លើងនេះត្រូវតែបើកព្រះធំធំវាត្រូវតែអញ្ចឹងលោកមិនតបយ៉ាងមិនដែរលោកមិនតបនេះគឺជាប្រពន្ធរបស់សឺវៃអ្នកមកម្នាក់នេះគឺជាមេតបកងតបរំដោះលោកមិនតបលីខ្ញុំសូមអំបោះខ្ញុំសម្រាប់ប្តីខ្ញុំបានទេខ្ញុំសូមអំបោះហើយបានចាក់ឯងនាំគាត់មកទីនេះលោកមិនតបខ្ញុំឲ្យគាត់បញ្ជាសឺវៃឲ្យសារភាពទេនេះពួកយើងរៀនពីអ្វីខ្លះនឹងផ្លេចហើយត្រូវការពីគ្រូសាស្ត្រពួកចៅទោះជាចង់ពួកគេអំពីអ្វីក៏ដោយក៏ត្រូវពួកគេធ្វើដោយស្ម័គ្រចិត្តដែរហើយបានជានឹងធ្វើយ៉ាងនេះលោកមិនតបលីនេះជាយោបល់របស់ខ្ញុំគ្មានតាក់ទងនឹងចានសិនណាន់ទេមកពីខ្ញុំនៅពេលឆ្លងដល់រួចខ្ញុំនឹងស្វែងយល់ពីកំហុសខ្លួនឯងអ្នកបងអ្នកបងកុំខ្លាចអីហេលោកមិនតបមិនកាទេបើចង់ឆ្លងដល់ត្រូវតែពឹងលើនាងលោកមិនតបកុំឲ្យនាងទៅវិញអ្នកបងអ្នកបងកុំភ័យអីអ្នកបងអាចទៅវិញដោយសុវត្ថិភាពហើយអ្នកបងទៅចុះពិតជាអញ្ចឹងមែនទេបាទមែនពូកិនទីនេះពួកអាចជូនគាត់ទៅវិញទៅបាទបាទអ្នកបងអ្នកបងទៅវិញចុះអ្នកទាំងអស់គ្នាចង់សម្លាប់ខ្ញុំមែនទេអ្នកបងកុំនិយាយប្រេះផ្ដាពួកខ្ញុំមិនសម្លាប់អ្នកបងទេអ្នកទាំងអស់គ្នានឹងសម្លាប់ប្តីខ្ញុំមែនទេបើសិនជាគាត់មិនប្រឆាំងជាមួយនឹងកងទ័ពរំដោះហើយមកកាត់ស្នាដៃនោះពួកយើងក៏មិនសម្លាប់គាត់ដែរអ្នកប្តីខ្ញុំមិនដែរស្ដាប់ខ្ញុំទេបាទអ្នកបងកុំរំអីពួកគិនទីនេះពួកឯងទៅពីអ្នកជូនគាត់ទៅវិញទៅហើយមើលស្រួលបួលណាបាទពួកឯងប្រមាណអ្នកនៅទីនេះខ្ញុំទៅបញ្ឆោតពួកគេសិនទៅយើងតែយើងព្រឹកតាអ្នកបងទៅអ្នកបងទៅទៅវិញសុវ័យអំបាញ់មិញនេះពួកយើងបានចាប់ប្រពន្ធរបស់ឯងមកទីនេះឥឡូវឯងមើលច្បាស់ទៅពួកយើងនឹងមកជូនគេត្រឡប់ទៅវិញដោយសុវត្ថិភាពសុវ័យអាយឃើញទេពួកគេដោះលែងប្រពន្ធឯងហើយសានយ៉ងហ្វូកាំងពួកឯងតែពីអ្នកតាមដានពួកចៅនោះអ្នកផ្សេងទៀតមិនតាមខ្ញុំម្ចាស់ទៀតកាប់ដើមឈើធ្វើជាក្បួនដើម្បីចង់ស្ទឹងបាទតោះទៅយើងប្រុសប្រុសបាញ់គ្នាចាប់ប្រពន្ធគេតាមមានអីអស់ចាក់ទៅអេកុំនិយាយផ្ដាស់ខ្ញុំគេពួកគេនៅក្រោមដើមឈើបាញ់ពីកំពូតព្រៃមកហេអាយធ្វើស្អីដឹងហើយនេះបាច់ឲ្យគាត់ខ្ញុំអ្នកនៅក្បែរប្រពន្ធរបស់អាយគឺហ្វូកិនគេប្រកាសជានាំកោតបរំដោះមកទីនេះយើងត្រូវតែសម្រាប់គេចូល
និយាយតែផ្ដាស់ឯងសម្រាប់ពូកិនពួកវាក៏មិនឲ្យប្រពន្ធខ្ញុំរួចខ្លួនដែរអេឯងនិយាយសំហើយសំផលដែរហេយើខាត់បក្រក់បាត់ទៅហើយនេះប្រៃរបស់នេះឈួរទេហេតុតែបានជាគេបាញ់យ៉ាងនេះគេចង់គម្រាមពួកឯងបើសិនជាគេបាញ់មែននោះពួកឯងទាំងពីរស្លាប់តាំងពីយូរណាស់ហើយហ្វូកាំងស្ថានភាពយ៉ាងម៉េចហើយឃើញមុខសញ្ញាហើយនេះណានៅគៀនដុំថ្មខាងនោះក៏ថារបស់ពួកយើងក៏អាចផ្លូវទៅទីហើយកំពុងជា1000អ្នកនៅមិនអត់ទីនេះឥឡូវនេះស៊ឺវៃហើយនឹងស៊ឺអ៊ូគេអាចការពារបានក៏ប៉ុន្តែនៅពេលដែលកងតបរបស់មកដល់នោះស៊ឺវៃនិងស៊ឺអ៊ូប្រកាសជាមិនរួចខ្លួនទេពួកឯងចាំស្លាប់ខ្ញុំមុខសញ្ញានៅឆ្វេងដៃចុងឯ50ម៉ៃស៊ឺវៃបងស្ដាប់ខ្ញុំបានទេខ្ញុំជាប្រពន្ធបងបងប្អូនក្នុងភូមិសម្រុះសម្រួលជាមួយកងតបប្រជាជនមានដីស្រែចម្ការមានគោជួលរស់ខ្ញុំចង់ឲ្យបងត្រឡប់ទៅវិញធ្វើស្រែចម្ការជាមួយខ្ញុំអេស៊ឺអ៊ូឯងស្ដាប់មើលកងតបរំដោះនឹងចែកដីស្រែឲ្យមកពួកយើងឲ្យមានគោទៀតផងកុហកឯងមិនឃើញទេប្រពន្ធរបស់ឯងមានគេគំរាមហើយនេះឲ្យបានជាគេស្រែកមកយ៉ាងនេះឯងគិតទៅមើលបើសិនជាពិតមែនហេតុអីបានជាអំអាញ់មិញនេះប្រពន្ធឯងគេមិនព្រមស្រែកពួកវាថាជួនប្រពន្ធឯងត្រឡប់ទៅផ្ទះវិញមែនទេហេតុអីបានជាមិនទៅវិញឥឡូវនិយាយបែបនេះប្រកាសជាកុហកឯងហើយមកសញ្ញាចេញមកហើយអូចាប់ទេអូចាប់ពូវាចាប់បានឆ្លងមកហើយចិត្តដល់ពេលចាប់ដល់មកអាញ់ ធីនីវធូគួយមកវិញកាប់ចុះក្រាន់បាបាញ់កាពីសាទយងធីនីវទីនេះគឺស៊ឺវ៉ៃបាញ់គឺស៊ឺវ៉ៃសម្រាប់គាត់មែនទេណែបងប្រយ័ត្នស៊ឺវ៉ៃឈប់បាញ់តើទម្លាក់អាវុធទៅផ្ទះជាមួយខ្ញុំភ្លាមទៅនាងស្រីហ៎ហ៎ហ៎ឯងអបអូនតើចង់ធ្វើអីនឹងអ្នកណាជាបងប្អូនឯងហេតុអីបានជាឯងសម្រាប់ប្រពន្ធរបស់យើងអបអូនឯងគិតតែបានវិញឆ្ងាយបងប្អូនគឺជាដៃជើងប្រពន្ធគឺជាខោអាវចាំយើងរកប្រពន្ធថ្មីឲ្យទៀតចង់ណាយោអាចគួរទៅប្រពន្ធឯងចាច់បងពួកគប់បនេះហើយលែងគិតគួរឯងហើយសាទយងសាទយងអ្នកបងអ្នកបង
យប់ទៅតាមប្រពន្ធខ្ញុំម៉ែវីសួយអញឆាប់មកវិញចោលទៀតបើស្អីមិនមកវិញទេយើងនឹងបាញ់សម្រាប់ឯងចោលហើយម៉ែវីហេចប់សិនកុំបាល់តិដឹកខ្លួនឡើងដឹកខ្លួនឡើងសើវ័យមកហើយសើវ័យមកហើយម៉ែវាម៉ែវាជិបទៅហើយឯងថយចេញម៉ែវានាងស្លាប់បាត់បាទទេនាងស្លាប់បាត់បាទទេអូនជាប្រពន្ធបងអូនមិនទោសបងទេអូនសម្លាញ់អូនស្លាប់បាត់បានទេអូនសម្លាញ់អូនសម្លាញ់យ៉ៃអូនសម្លាញ់លោកបេតបលោកបេតបលោកបេតបសូមទុកពេលឲ្យខ្ញុំលុបលៀងទោសកំហុសខ្ញុំជួយអ្នកទាំងអស់គ្នាឡើងលើភ្នំអ៊ូឡុងលោកម្ចាស់នេះខ្ញុំមកវិញហើយហើយនិយាយទៅមើលលោកមានបញ្ជាការធំពេកនេះនៅឯណាអេអេថយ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 ហើយលោកមេបញ្ជាការនេះកលិចកលុចណាស់ពេកនេះគាត់លោកម្ចាស់លោកម្ចាស់បោះការពីមកនិយាយថាកងតបរំដោះអូសទាញហ្វូកិនបរទេសឥឡូវនេះឆ្លងកាត់ផ្លូវរទេសឥឡូវនេះមកដល់កំពង់ចម្លងហើយធ្វើម៉េចកូនចៅលោកម្ចាស់ធានរាយការថាកងតបរំដោះឆ្លងកាត់ផ្លូវរទេសមកដល់កំពង់ចម្លងមានគ្នាប្រមាណអ្នកទេ7-8នាក់លោកធានលោកថាការពីទីនោះដោយមិនមានការឆ្លោះឆ្លុយមែនទេតែកងតបរំដោះមានតែ7-8នាក់ឆ្លងកាត់ដោយងាយបែបនេះព្រោះអ្វីទោះជាយ៉ាងណាក៏ដោយភ្នំបូឡុងនៅក្នុងដៃរបស់យូណាល់ដោយមិនដូចជាមនុស្សខ្លះថានៅទីនេះជាមូលដ្ឋានហើយព្រមទាំងផលិតក្របមីនតែក្របមីននេះសម្រាប់តែគ្នាឯងពេលដែលកងតបរំដោះមកដល់រត់លឿនជាងទន្សាយទៅទៀតធានតាប៉ាងអ្នកណាទៅសម្រាប់បងប្អូនយើងកូនចៅលោកម្ចាស់ឡុង300ផ្លែអ្នកជាងនៅក្នុងគតុបអ្នកតាបាត់ខ្លួនដោយមិនដឹងពីមូលហេតុអ្នកណាជាអ្នកមកកលឡើងធានតាប៉ាងកុំស្មានថាខ្លួនឯងឆ្លាតពេកអ្នកដតេជាមនុស្សល្ងងថ្លង់ខ្វាក់នោះបានហើយលោកម្ចាស់ធានលោកប៉ាកុំនិយាយច្រើនពេករឿងពីមុនមកគួរណាមិនចេះចាប់ចេះហើយសោះពេលនេះយើងត្រូវតែរួមកម្លាំងគ្នាចំណែកលោកហើមានច្បាប់យ៉ាងណាកងតបរំដោះមានគ្នា7-8នាក់នៅក្បែរកំពង់ចម្លងប្រហែលជាក្រុមយកការទីដឹកបើមិនចិត្តគឺក្រុមតូចរបស់លីវឌីថាបើសិនជាផ្លូវរទេសអាចទប់ជាប់កងតបធំនៃកងតបរំដោះបានមនុស្សប្រហែលអ្នកនេះក៏ឆ្លងបាត់ផុតកំពង់ចម្លងបានដែរទោះជាឆ្លងផុតក៏ធ្វើអីមិនកើតដែរលោកបានន័យថាគ្មានអីអស្ចារ្យមែនទេមិនមែនចិត្តទេថ្មីត្បិតថាកងតបរំដោះមានគ្នា7-8នាក់នៅក្បែរកំពង់ចម្លងប៉ុន្តែនេះក៏ជាសញ្ញាគ្រោះថ្នាក់មួយដែរយ៉ាងហោចណាស់កងតបរំដោះប្រហែលជាស្មានត្រូវហើយក៏ប្រហែលជាដឹងថាឡើងលើភ្នំអូឡុងមិនត្រឹមតែច្រកខាងត្បូងមួយបើសិនជាផ្លូវរទេសកំពង់ចម្លងហាមឃាត់ពួកគេមិនរួចទេ
អញ្ចឹងកងតបធំរបស់ពួកគេប្រកាសជាអាចឆ្លងមកខាងក្រោយភ្នំអ៊ូឡុងហើយកាត់ផ្លូវភ្នំអ៊ូឡុងมันអាចឲ្យថយបាក់ណានីតិខ្ញុំគិតថាឆាប់រៀបការទៅលុបមេបជាការធំសុំជំនួយព្រៀបទៅលោកមេបជាការធំកំពុងតែបង្កើតកងទ័ពជ្រប់ថ្មីគាត់ថាគាត់នឹងសហការជាមួយពួកយើងដើម្បីជួយដេញពួកកងទ័ពរំដោះបើសិនជាប្រមូលផ្ដុំឡើងភ្នំអូឡុងវាប្រហែលជាប៉ះពាល់ដល់ពួកយើងយើងគិតថាគាត់តែចាប់ប្រជាជននៅជើងភ្នំជុំវិញភ្នំមកធ្វើជាចំណាប់ខ្មាំងលោកម្ចាស់ធានតើដំណាក់កាលនេះទៅហើយអ្វីដែលត្រូវបោះបង់យើងបោះបង់ទៅបើសិនជាកងទ័ពរំដោះមកដល់ភូមិឡាជីងកម្មករជាច្រើនចំនួនរបស់លោកម្ចាស់ធានប្រកាសជាមានភាពជ្រួលច្បាស់រួចហើយបង្កើតជាក្រុមកសិករយកទ្រព្យសម្បត្តិដីធ្លីរបស់លោកមកចែកនេះហើយជាសបិនអាក្រក់របស់លោកបើសិនជាលោកមិនបញ្ជូនពួកគេដើម្បីឡើងភ្នំនោះទេអញ្ចឹងទេនោះពួកកុម្មុយនីនឹងមានឱកាសច្រើនពេលចាំបាច់យើងឲ្យពួកវាចេញមករងគ្រាប់ចំនួនយើងទៅដើម្បីការពារពួកយើងតើរឿងនេះគួរដោះស្រាយយ៉ាងណាលោកម្ចាស់គិតមើលមើលរឿងនេះមិនមែនថាខ្ញុំមិនយល់ទេហេក៏ប៉ុន្តែលើនេះបាទហើយបាទហើយបាទខ្ញុំនឹងបញ្ជាកូនចៅទៅចាប់អ្នកទាំងនោះឡើងមកលើភ្នំសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត